ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអរគុណមែនទែនសម្រាប់ការចូលទស្សនានៅក្នុងរឿងនេះតលហើយរឿងនេះតលសូមបងប្អូនទាំងអស់គ្នាកុំយកគំរូតាមពីព្រោះអីវាអាចប៉ះពាល់ដល់ជីវិតសម្រាប់រឿងនេះផ្ទាល់ជាការសម្ដែងតែប៉ុណ្ណោះបើមានកំហុសលលុបអីសូមជួយខន្តីអភ័យទោសចា៎បាយបាយហើយសុបាយចិត្តមែនទែនថ្ងៃនេះសម្រាប់បានមកដល់លេងជុំគ្នាមែនទេមែនមែនហើយអឺហេតុអីបានពួកយើងមកជ្រើសកន្លែងលេងក្នុងព្រៃអញ្ចឹងមកពីពួកយើងជួយចិត្តធម្មជាតិមែនអត់ពួកយើងមែនហើយ We I like here because it's so fresh ពីដល់ណាអឺតោះនាំគ្នាទៅមុខទៀតទៅតោះអឺនិយាយចឹងព្រោះឯងស្គាល់ផ្លូវតោះឲ្យចូលលេងទៅក្នុងព្រៃហ្នឹងណាអឺអត់ស្គាល់ផងអាបាទស្គាល់ចូលលេងមិនកើតអឺហ្នឹងហើយអូយវាមិនដាច់ស្អីទេព្រៃប៉ុណ្ណឹងវាដៃវែងតោះចូលលេងតោះចឹងយើងទៅវិញស្មានណាអូយល្ងាចក៏បានដែរណាមួយនៅកន្លែងនេះហោះធម្មជាតិស្រស់ស្រាយផងណាមួយខ្ញុំចូលចិត្តទៀតអូចាំទៅល្ងាចជុំគ្នាហើយណាគេមានមនុស្សឯចាក់មកអីយើងថតជុំគ្នាមកប៉ុកហីណាទីខ្ជិលថាបាក់កណ្ដោរណាដាក់មកខ្ញុំមករំតពេកបាត់បាត់អីយើងឈររំដេឈររំដេឈររំដេឈររំឈររំដេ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 ក្រែមមិញទៅវាហៀប្រឡាក់អូអញ្ចឹងទេអីតោះតោះអេពីនេះអីទៅមកពីណាហ្នឹងអូខ្ញុំទៅមកពីលេងព្រៃខាងនោះហ្នឹងណាអេទៅយើងនាំគ្នាបាយគ្នាដើរលេងចិត្តនេះហីអឺតោះមកវិញញ៉ាំចំគ្នានៅនេះហ៎ដើរអូចង់ទៅណោអឺសុខសบายដែរណោអេឃើញយ៉ាងសบายយ៉ាងបាយ
ដូចមេលងាយហើយយកនំខេតតាហើយតាហើយយើងបានយកមកហូបអីមកទេមែនទេមែនតាមើលអូនណាម្នាក់មើលអឺបងមិនយកទៅធ្វើមិនទៅអូយខ្ញុំចង់នៅក្នុងព្រៃទេព្រៃខ្ញុំខ្លាចណាខ្ញុំខ្លាចដែរធ្វើមិនទៅយើងអូសំខាន់ពេលនេះខ្ញុំឃ្លានទៀតណាអូយើងត្រូវទៅរកច្រកចាញ់ឲ្យបានបើសិនជាពួកយើងរកមិនឃើញទេចាប់ឲ្យពួកយើងហ៎ទៅជិះពេលយកសាប់ខំខ្លាស៊ីគេមិនអោននិយាយអញ្ចឹងទេក្នុងព្រៃគេមិនអោននិយាយមកថុយអញ្ចឹងទេបាទឥឡូវនាំគ្នាស្រាសិនទៅស្រាបាក់ហត់ជាងយើងដើររកផ្លូវចេញទៀតតើក៏ចឹងណាអូយខ្ញុំមួយដេកដល់ហើយនេះហើយណាមួយល្វើយទៀតអូយដឹកឃ្លានដល់ហើយនេះខ្ញុំមកឃ្លានណាពួកនេះចិត្តដេកទៅរួចទៅតាមមើលក្នុងព្រៃខ្លះតែមានឆ្លក់ចាញ់ហើយឆ្លក់ចាញ់នៅណាទៅលោកអើយហើយខ្ញុំពិបាកចិត្តខ្លាំងណាស់ចាំប្រទេសដល់ហើយនេះហើយត្រូវទៅរកច្រកផ្សេងទៀតហើយThank you.
ិនមកចិនអឺបាត់អីមែនតើឆរាឆរាឆ្នាអូនឆរាអត់អីមានខ្ញុំអត់ជិនណត់ខ្ញុំដល់ខាញ់ខំអូនេះបាត់អាចិនទៅណានេះហ៎អុយអឺនឹងឯងតោះយើងនាំទីដល់រត់ជិនហេយើងទៅរត់នៅណានេះចាញ់អត់ខើញនេះអត់ដឹងធ្វើម៉េចទៅនេះខ្លាចចឹងខ្ញុំចង់ទៅផ្ទះយើងក៏ចង់ទៅដែរតែរົບផ្លូវចាញ់ឃើញហ្នឹងហើយមិនថាធីរ៉ាធីរ៉ាអត់មានអារម្មណ៍ខ្លាចបន្តិចទេអូខ្លាចដែរអាយដឹងអូនអាចជិះចូលគេសម្រាប់ខ្វែងពវៀនហើយចុះយើងត្រូវគេខ្វែងពវៀនដែរមែនអូនអញកុំតាន់គាត់អញ្ចឹងណាយើងខ្វែងយើងអត់ចង់ស្លាប់ទេយើងខ្វែងអើអូយអត់ដឹងធ្វើម៉េចទេនេះយើងចង់ទៅផ្ទះទឹកដោះហើយអឺមិនអីទេដំនេះមានស្រះដឹងហ្នឹងហើយចាំគ្នាជូនទៅតោះអត់ដែរថេរ៉ាហើយនឹងឌីត្រូវទៅទាំងពីរអ្នកចុះមិនមានទឹកដោះទៀតធ្វើមិនទៅហើយប្រហែលជាមិនអីទេទៅពីរអ្នកអញ្ចឹងចាំនេះអានទៅស្ដាយទៅសុំគ្នាទីណាអត់ហូបទេយើងសុំតបផងណាមិត្តព្រោះឥឡូវនេះយើងឃ្លានឈាមឯងណាអត់ទេនឹងកាអីធារ៉ាយើងឃ្លានឈាមរបស់ឯងណាធារ៉ាឯងកុំទៅកាត់អីកុំធ្វើចឹងពេលនេះឯងខាត់ជាចំណៃរបស់យើងហើយចាំមិនឲ្យថាឲ្យសម្លាប់អាចិនមែនហើយយើងគ្នាសម្លាប់អត់ទេធារ៉ាអត់ទេឥឡូវនេះយើងដល់វេនឯងហើយកុំអីធារ៉ាព្រមធ្វើជាចំណៃរបស់យើងទៅអត់ទេកុំអីធារ៉ាយ៉ាងអីធីរ៉ាពេលដែលខ្ញុំឃ្លានពេលដែលខ្ញុំចូលច្រកខ្ញុំត្រាប់មិនបានទេកុំអីធីរ៉ាកុំអីធីរ៉ាអូធីរ៉ាកុំអីធីរ៉ាប្រហែលជាឯងហើយមិនដឹងហ៎ប្របមាត់ឯងប្រហែលជាផ្អែមដែរហើយមើលទៅប៉ុន្តែអណ្ដាតរបស់ឯងប្រហែលជាផ្អែមជាងសោះហើយ
យាយរបស់អានទឹះក៏អានផងណាឥឡូវនេះយើងសុំឈាមអែម្ដងហើយសុំតោះណាក់នេះខ្លាំងណាគ្រាសុំទៅព្រៃខាងនោះសិនហើយអត់ទេយើងឲ្យអញទៅណាទេព្រោះយើងខ្លាចបិសាចស៊ីអញមួយទៀតហ្នឹងណាមិនអីទេខ្ញុំអាចការពារខ្លួនបានគ្រាទៅសិនណាថៃខ្លួនផងណាហ្នឹងហើយគ្រាទៅសិនហើយចង់គម្រាមការក្បាលយើងផងហើយអាកជ្រឹកហ៊ីបងប្រភេទរបស់ឯងបតា
ំពុងរកអីនឹងចាំនេះអូខ្ញុំកំពុងទៅរកបិសាចអញរកបិសាចអែខ្លាចបិសាចទេអីបិសាចគឺស៊ីសត្វមនុស្សហើយបានជានាងនិយាយទៅខ្លាចយ៉ាងនេះអូគឺគ្មានអីទេខ្ញុំកំពុងតែបោះបិសាចខាងណាបិសាចគឺនៅមុខឯងនេះហើយហ៎មានអីថាមកយ៉ាងនេះហើយជាបិសាចមានអីក៏ឡើងចាំមកយើងនេះហើយជាបិសាចហើយយើងក៏ត្រៀមស៊ីក្បាលរបស់អញដែរហើយរបស់បានជានាងមានចរិតអាក្រក់យ៉ាងនេះជាស្រីអាក្រក់អញតែដដើមែនទេថាយើងជាស្រីអាក្រក់យើងមិនទុកជីវិតឲ្យនាងទេអញឆ្លើយយើងមានឈាមអានទៅជិតThank you.
អូយតើយើងសាច់ដារស់សិនច្រាតខេរ៉ាអូអានេះកំរងអូនគុំជិនរ៉ាអូនណាហ៎ពួកឯងនៅទីនេះមែនទេអូណូណូណូចាណាស្រាតស្រាតឯងតែដៃណាបាទស្រាតឯងស្រាតខ្ញុំខ្វាក់ភ្នែកទាំងពីរហើយថាម៉េចឯងខ្វាក់ភ្នែកទាំងពីរហើយមែនតើមិនបានឯងទៅយឺនចឹងហើយអ្នកណាគ្រូអបឯងពួកឯងឆាប់រត់ទៅធារាជាបិសាចថាម៉េចធារាជាបិសាចធារាជាបិសាចត្រូវហើយពួកឯងឆាប់រត់ទៅអញ្ចឹងមានន័យថាអ្នកដែលស្លាប់នឹងអស់ពិតជាស្នាដៃធារាពិតមែនហើយពួកឯងឆាប់រត់ទៅអត់ទេយើងមិនអាចទៅចាំឯងយើងមិនអាចរត់នៅបន្តទៀតបានទេពួកឯងចាប់រត់ទៅទេយកឯងទៅចោលហើយយើងបងយើងប្រហែលជាបានទៅរោបងយើងហើយអត់ទេឯងកុំនិយាយចឹងច្រឡំអូនទៅទៅកុំរំពីយើងយើងហើយទៅរោបងយើងហើយច្រឡំឯងខ្ញុំនិយាយចឹងច្រឡំឯងមិនបានពួកឯងរត់ពីយ៉ាមិនផុតទេធារាយើងសុំបងឯងឈប់ចងកម្មចងពៀទៅឯងសម្លាប់មនុស្សអស់ច្រើនណាស់ធារាពិតមែនហើយឯងឈប់ធ្វើរឿងបែបនេះទៅមិនបានធារាយើងនឹងមិនចាក់ជីវិតឯងទេខ្ញុំកុំអីធារាឯងណាប់ទៅពូឯងយ៉ាងម៉េចដែរសម្រាប់គ្នាឯងមានតែថាឯងជិះទៅថត់ក្នុងខ្លួនធារ៉ាមែនតើមែនហើយពិតមែនហើយអូយគ្នាសុំទៅផងមិត្តភក្តិបីសាច់នោះគឺវាខ្លាចអ្នកដែលធ្វើអំពើល្អគ្នាលាសិនហើយមិត្តភក្តិបីខ្លាចនោះវាខ្លាចយើងអំពើល្អមិនហើយពួកយើងប្រុងស្មានបើហាពួកឯងយ៉ាងធ្វើយើងខ្ញុំពិតជាអរគុណខ្លាំងណាស់ស្លាប់ហើយនោះច្រកចេញតា